មែនទេទៅនៅក្នុងឆ្នាំ2022 2023ហើយចូលទៅក្នុងឆ្នាំ2024នេះប្រទេសកម្ពុជាបានឆ្លងកាត់នៅព្រឹត្តិការណ៍ធំធំមែនទែនក្នុងការផ្លាស់ប្ដូរដែលយើងអាចឃើញមើលឃើញខ្លះនៅផលលំបាកនៅក្នុងថ្ងៃអនាគតសម្រាប់ការផ្លាស់ប្ដូរនិងការឆ្លងកាត់ព្រឹត្តិការណ៍ធំធំបើរាប់ត្រួសត្រាសទៅបងប្អូនមួយចំនួនអាចចាប់ផ្ដើមបានដឹងណាហើយក៏មានការផ្លាស់ប្ដូរខ្លាំងផងដែរនៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសខ្មែរយើងនឹងរំលឹករឿងព្រឹត្តិការណ៍ទាំងឡាយទាំងអស់ហ្នឹងនៅចុងវីដេអូចុះអ្វីដែលយើងចង់និយាយនៅក្នុងថ្ងៃនេះតទៅជាមួយនឹងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាគិតថាជាការរួមចំណែកឬក៏គិតថាជាទស្សនៈមួយជ្រុងហើយក៏បងប្អូនក៏ពិចារណាសម្រាប់ការត្រៀមខ្លួននៅក្នុងទស្សនៈផ្សេងផ្សេងទៀតឬក៏មានការផ្លាស់ប្ដូរជាយោបល់ឬក៏ជាគំនិតបងប្អូនយើងមាន4ចំណុចដែលយើងមើលឃើញពីសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានៅតែបន្តធ្លាក់ហើយมันមានភាពប្រសើរទេនឹងយើងនិយាយអំពីតថៈឬក៏យើងនិយាយអំពីការជួបផ្ទាល់របស់ប្រជាជនយកនិយាយអំពីកំណើនសេដ្ឋកិច្ច 6% ឬក៏ 5% ដែលរដ្ឋអាចទាញតាមរយៈការនាំចេញឬក៏ទទួលបានតាមការវិនិយោគប៉ុន្តែយើងនិយាយអំពីប្រជាជនរបស់យើងសិនដែលគាត់នឹងជួបផលលំបាកណាអាផលលំបាកដែលគាត់ជួបនោះគឺដោយសារតែអ្វីដែលវាសល់សំណល់ពីសំណល់ចាស់ទី1កត្តាទី1តែតើជាមួយនឹងសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋគឺពលរដ្ឋកម្ពុជាមិនទាន់មានសេដ្ឋកិច្ចធូរធារទេដោយសារតែកម្មទី1ឬក៏រឿងចាស់ចម្បាក់ទី1ដែលពលរដ្ឋកម្ពុជាមានហ្នឹងគឺបំណុលបំណុលនៅក្នុងពេលបច្ចុប្បន្ននេះយើងមើលការប្រកាសបំណុលរបស់ពលរដ្ឋកម្ពុជាជាពិសេសនៅភ្នំពេញហើយនឹងពលរដ្ឋទូទាំង24ខេត្តក្រុងកំណើននៃបំណុលរបស់ពលរដ្ឋកម្ពុជារបស់យើងលោតទៅដល់សញ្ញាក្រហមដែលប្រកាសថាកំពុងស្ថិតនៅក្នុងសភាពមួយដែលពិបាកស្របពេលដែរអ្នកលក់រាយឬក៏កត្តាការងារនៅក្នុងពេលបច្ចុប្បន្នអ្នកដែលជាម្ចាស់អាជីវកម្មនឹងក៏កាត់បន្ថយការពង្រីកអាជីវកម្មហើយអ្នកលក់រាយអ្នកដែលប្រកបអាជីវកម្មងាយផលប៉ះពាល់នឹងគឺកំពុងតែរងគ្រោះអញ្ចឹងអារឿងទី1ដែលយើងមើលឃើញកម្ពុជាត្រូវការរយៈពេល3ឆ្នាំទៅ4ឆ្នាំដើម្បីឲ្យពលរដ្ឋទាំងអស់នោះគាត់ស្វមនឹងបំណុលគាត់ចាប់ផ្ដើមសម្របសម្រួលគាត់ចាប់ផ្ដើមលក់ទ្រព្យគាត់ចាប់ផ្ដើមដោះស្រាយបញ្ហាតាមបំណុលតាមបច្ចេកទេសផ្ទាល់ខ្លួនគាត់ចាប់ផ្ដើមបាត់បង់នៅមូលធនមួយចំនួនជាកម្មសិទ្ធិរបស់ខ្លួនត្រឡប់ទៅភាពមួយនៃការចាប់ផ្ដើមថ្មីហើយសេដ្ឋកិច្ចត្រឡប់មកវិលវិញណាគាត់អាចនឹងយើងមើលឃើញកត្តាទី1ហ្នឹង3ទៅ4ឆ្នាំសម្រាប់ប្រជាជនពោះជាមជ្ឈមបំណុលរបស់ប្រជាជនយើងមួយចំនួនដែលគាត់ខ្ចីយកមកប្រកបឬក៏បំណុលអន្តរជាតិផ្សេងៗហ្នឹងគឺ3គឺ4ទៅ5ឆ្នាំអញ្ចឹងអាចនិយាយថា3ទៅ4ឆ្នាំនេះគឺពលរដ្ឋជាប់រវល់នឹងដោះស្រាយបំណុលបើយើងនិយាយពីបំណុលផ្ទះបំណុលចាក់នៅទ្រព្យអីផ្សេងៗហ្នឹងនឹងមាននឹងរសាត់បាត់អីដោយសារតែនឹងមានការបោះបង់ចោលនៅការព្យាយាមនឹងរឿងទី1ដែលយើងជួបរឿងទី2តាក់ទើនជាមួយនឹងការធ្លាក់ចុះនៃ GDP ឬក៏ការធ្លាក់ចុះនៃសេដ្ឋកិច្ចរួមតាមរយៈវិស័យចំណាក់ទ្រព្យវិស័យចំណាក់ទ្រព្យរបស់ប្រទេសកម្ពុជាយើងគឺអាចនិយាយបានថាជាមែនមួយមានជារឿងមួយគឺអាចនិយាយបានថាជាឆ្អឹងកងមួយផងដែរនៅក្នុងឆ្នាំ2017-18-19មកគឺវិស័យចំណាក់ទ្រព្យគឺចូលរួមចំណែកច្រើនមែនទែនទៅលើទំហំសេដ្ឋកិច្ច GDP បង្កើតការងារមិនថាវិស័យសាំងសង់វិស័យដឹកដកគួរការលក់ចេញការផ្ដល់ការងារនៅក្នុងវិស័យចំណាក់ទ្រព្យច្រើនអញ្ចឹងការជាប់ផុងវិស័យចំណាក់ទ្រព្យជាប្រព័ន្ធជាពិសេស
បណ្ដាខេត្តមួយចំនួនដោយពលរដ្ឋខ្មែរយើងណាយើងលើកឧទាហរណ៍នៅកំពង់សោមដែលគាត់ខ្ចីបំណុលយកមកសាងសង់អគារអាហ្នឹងជាប់បំណុលទី1ណាគេឃើញណាហើយសម្បូរការងារធ្វើផ្ដល់ការងារធ្វើប្រទេសដែលសេដ្ឋកិច្ចនៅកំពង់សោមមានការផ្លាស់ប្ដូរហ្នឹងការបាត់បង់ការងារក៏លែងមានបំណុលក៏វាកើតវាសម្បូរតែម្ដងអញ្ចឹងអារឿងទី2នេះនឹងធ្វើឲ្យវិស័យសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាស្អុយណាស់ប្រហែលរយៈពេល1ឆ្នាំ2ឆ្នាំយើងបោកមួយអារឿងទី1ហ្នឹងវាអាចស្ថិតនៅក្នុង3 4ឆ្នាំទៀតសេដ្ឋកិច្ចរបស់យើងនៅតែផ្ដោតភាពលំបាករឿងទី3ដែលយើងអាចឃើញហើយមើលច្បាស់ណាស់ម្ដងណាបងប្អូនគឺផលប៉ះពាល់តកតងជាមួយនឹងតម្រូវការទៀបពីប្រទេសផ្សេងផ្សេងនៅក្នុងឆ្នាំ2024ព្រឹកមិញព័ត៌មានប្រជាជនក៏បានប្រកាសឲ្យតកតងជាមួយនឹងហានិភ័យនៃបំណុលហើយនឹងការធ្លាក់ចុះនៃសេដ្ឋកិច្ចរបស់ប្រទេសចិនដែលគេមើលឃើញថានៅក្នុងឆ្នាំ2024ចិនក៏មិនទាន់មានលទ្ធភាពដែរមិនទាន់មានលទ្ធភាពទេហើយចិនខ្លួនឯងក៏ចាប់ផ្ដើមទទួលស្គាល់ហើយថាមិនទាន់មានលទ្ធភាពក្នុងការធ្វើឲ្យកំណើនសេដ្ឋកិច្ចនឹងមានការកើនឡើងអញ្ចឹងអ្នកវិនិយោគរបស់យើងនឹងបន្តភាពអន់ថយការជះលុយទេសចរដែលជាវិស័យមួយសេវាកម្មនៅក្នុងប្រទេសកម្ពុជាក្នុងវិស័យទាំង3ធំរបស់ប្រទេសកម្ពុជាហ្នឹងណានឹងបន្តការវិនិយោគអាចធ្លាក់ចុះវិស័យទេសចរនៅតែបន្តធ្លាក់ចុះតែធ្វើឲ្យសេវាកម្មនៅក្នុងប្រទេសកម្ពុជាជាវិស័យធំហ្នឹងនៅតែបន្តធ្លាក់ចុះចិននឹងប្រើរយៈពេលយូរអញ្ចឹងយើងអាចឃើញ3ទៅ4ឆ្នាំទៀតដែលយើងមានបញ្ហាស្របពេលដែរតម្រូវការនៅតំបន់អឺរ៉ុបចាប់ផ្ដើមផ្លាស់ប្ដូរហើយនៅតែបន្តធ្លាក់ចុះទេអឺរ៉ុបនិងសហរដ្ឋអាមេរិកគោលការណ៍នៃការដំឡើងអត្រាការប្រាក់នៅតែបន្តការរក្សាអត្រាការប្រាក់នៅតែបន្តអញ្ចឹងយើងរងថ្ងៃយើងថាយើងបាត់បង់នៅតម្រូវការ slower demand តម្រូវការថយចុះពីតំបន់អឺរ៉ុបឬក៏សហរដ្ឋអាមេរិកនៅពេលដែលគេចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ2023ឡើងចុងបញ្ចប់បំផុតរបស់គេគឺនៅចុងឆ្នាំ2023ហើយក្នុងឆ្នាំ2024មិនទាន់កាត់ផងមិនទាន់កាត់អត្រាការប្រាក់នោះស្ថិតនៅក្នុងកម្រិតទៀតអញ្ចឹងយើងមើលទៅសហរដ្ឋអាមេរិកក៏ត្រូវការពេលវេលា3ឆ្នាំក្នុងការកាត់បន្ថយអត្រាការប្រាក់ឲ្យស្ថិតនៅក្នុងកម្រិតទៀតបងប្អូនស្ថិតនៅក្នុងកម្រិតទៀតអញ្ចឹងយើងអាចឃើញថាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានឹងវិលទៅរកភាពស្វំនៃការងើបមកតម្រូវការឬក៏ធ្វើឲ្យសេដ្ឋកិច្ចមានដំណើរការដើរវិញបើយើងមើលទៅបរិយាកាសខាងក្រៅតែម្ដងដែរជាចរន្តធំក្នុងការរុញសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាឲ្យមានការកើនឡើងហ្នឹងគឺ3 4ឆ្នាំទៀតបងប្អូនអញ្ចឹងបងប្អូនត្រៀមទៅប្រសិនបើសេដ្ឋកិច្ចទាំងអស់ហ្នឹងមានភាពប្រសើរឡើងវិញយើងអាចឃើញភាពរីកចម្រើនរបស់យើងហ្នឹងកាន់តែឆាប់តើកម្ពុជាពឹងផ្អែកទៅលើវិស័យអីហងថ្ងៃនេះសូម្បីរដ្ឋាភិបាលក៏ទទួលស្គាល់ទៅលើកសិកម្មដែរវិស័យមេធំចាប់ផ្ដើមអន់ធំអន់ថយហើយវិស័យកសិកម្មសេវាកម្មនឹងការនាំចេញគឺសិតតែជាឆ្អឹងអង្គងសិតតែជាត្រីមុខរបស់រដ្ឋាភិបាលប៉ុន្តែជាក់ស្ដែងយើងមើលអត់ឃើញនៅភាពរីកចម្រើនសម្រាប់រយៈពេល3ទៅ4ឆ្នាំទៀតតាមហេតុផល1 2 3លើកលែងតែកសិកម្មឯងពួកកសិកម្មបើយើងកែឆ្នៃទៅបានយើងខ្លាំងយើងជួយសេដ្ឋកិច្ចបានប្រជាជន3ទៅ4លានអ្នកពឹងពាក់ទៅលើវិស័យកសិកម្មទាំងប្រយោលនិងប្រយោលវិស័យចុងក្រោយផលប៉ះពាល់ចុងក្រោយគឺការផ្លាស់ប្ដូរនិន្នាការនយោបាយនិន្នាការនយោបាយដែលយើងនឹងអាចទទួលបានទំនកម្មសេដ្ឋកិច្ចទៅលើទំនិញមួយចំនួន
បន្ទាប់ពីការជីកព្រៃជីកហ្វូណនព្រៃជីកហ្វូណនផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់ប្រទេសកម្ពុជាប្រសិនបើរដ្ឋាភិបាលគាត់ដាក់នយោបាយត្រូវណាទាំងសហរដ្ឋអាមេរិកទាំងចិនអីគឺយើងទាញបានខ្លាំងណាស់ប៉ុន្តែចង់មិនចង់ជាដំបងជាដំបងណាអាផលលំបាកពេលដំបងពេលយើងឡើងដល់កំពូលភ្នំហីលែងអីហីខ្ញុំនៅតែគាំទ្រប្រជាជនហ្វូណនតែខ្ញុំនិយាយពីអារឿងខ្លះខ្លះដែលប៉ះពាល់ពីព្រោះវាជាការផ្លាស់ប្ដូរនិន្នាការទូតប្លុកសេដ្ឋកិច្ចមួយដែលកម្ពុជាចាប់ដើមមានចំណងមិត្តភាពជាមួយចិនកាន់តែរឹងមាំអញ្ចឹងណាអញ្ចឹងការដាក់ទណ្ឌកម្មទៅលើទំនិញផ្សេងៗនៅក្នុងប្រទេសកម្ពុជានឹងអាចកើតឡើងយើងឃើញមានការដាក់ស្នើច្បាប់ឲ្យមានការដាក់ទណ្ឌកម្មទៅលើប្រទេសសាឡានៅក្នុងប្រទេសកម្ពុជាហ្នឹងណាអញ្ចឹងក៏នឹងមានរឿងផ្សេងៗទៀតនឹងកើតឡើងចំពោះប្រទេសកម្ពុជាផងដែរតាមរយៈការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទាំងអស់ហ្នឹងវាច្បាស់ជាកើតឡើងសាអង់គ្លេសមិនដកនៅប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញហើយយើងមិនចេះហ្នឹងទៀតទេអត់តែអ្វីដែលជួបគឺបាត់ហ្នឹងកម្ពុជាកំពុងស្ថិតនៅក្នុងផ្លូវមួយនៃការផ្លាស់ប្ដូរគោលនយោបាយការទូតដែលអាចជះឥទ្ធិពលដល់សេដ្ឋកិច្ចនាំឲ្យសេដ្ឋកិច្ចរុងរឿងក៏ថាបាននាំមានផលប៉ះពាល់នៅក្នុងរយៈពេលខ្លីណាមួយដែលកំពុងតែយើងកំពុងមានពេលបញ្ហាដែរពេលមុខទៅមុខគឺអត់អីទេនេះគឺជារឿងរ៉ាវដែលកម្ពុជានឹងត្រូវប្រឈមមុខបន្តទៀតហើយជាព្រឹត្តិការណ៍ធំធំបន្ទាប់ពីព្រឹត្តិការណ៍ដែលបានកន្លងហួសការបោកប្រាស់តាមរយៈ Ponzi ការបោកប្រាស់យ៉ាងធ្ងន់ធ្ងរនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាទៅលើវិស័យចំណាក់ទ្រព្យដែលធ្វើឲ្យមានបញ្ហាធំធំខាងនៅក្នុងប្រទេសកម្ពុជាយើងណាការផ្លាស់ប្ដូរនៅរំបាត់សេដ្ឋកិច្ចនៃបំណុលដែលវាកើនឡើងវាជារឿងរ៉ាវដែលបានកែប្រែហើយបង្កើតប្រវត្តិសាស្ត្រថ្មីថ្មីនៅក្នុងប្រទេសកម្ពុជាហើយប្រវត្តិសាស្ត្រថ្មីផ្សេងទៀតកំពុងតែរង់ចាំត្រៀមខ្លួនចងក្បិនឲ្យមាំសម្រាប់រឿងរ៉ាវដែលនឹងកើតបន្តទៅទៀត